យើងចង់និយាយពាក្យថាជោគជ័យវិញមែនទេបាទដើម្បីធ្វើឲ្យម្ចាស់អាជីវកម្មទាំងអស់ធ្វើឲ្យទទួលបានភាពជោគជ័យកុំឲ្យបរាជ័យយើងត្រូវតែស្គាល់ពីជំនួយរបស់យើងឲ្យបាន 100% តើយើងកំពុងតែធ្វើជំនួយអ្វីបាទបើសិនជាយើងច្បាស់ថាយើងកំពុងតែធ្វើជំនួយអ្វីហើយយើងត្រូវតែស៊ីជម្រៅជាមួយនឹងជំនួយរបស់យើងការប្រកបអាជីវកម្មការប្រកបមុខរបរផ្សេងផ្សេងតើកាលណាបើយើងនិយាយអំពីថាបរាជ័យលោកអញ្ញាគិតថាអ្វីទៅជាបរាជ័យធ្លាក់ដល់ដំណាក់កាលណាបានគេហៅថាបរាជ័យបាទបាទបរាជ័យបើសិនជាខ្ញុំនិយាយពីបទពិសោធន៍របស់ខ្ញុំតែម្ដងគឺមានន័យថាយើងជួបបរាជ័យគឺបើខ្ញុំធ្លាប់ផ្សាយទុន2ទៅ3ដងហើយអូបាទបាទបាទគឺបរាជ័យដោយសារតែការគ្រប់គ្រងហិរញ្ញវត្ថុរបស់ខ្ញុំមិនបានល្អបាទបាទករណីបរាជ័យនៅក្នុងចំនួនភាគច្រើនគឺបណ្ដាលមកពីហិរញ្ញវត្ថុបាទនៅពេលដែលយើងចង់ធ្វើចំនួនដំបូងភាគច្រើនមនុស្សយើងមិនយល់ពីចំនួនឬក៏យល់ពីចំនួនបាទតែនៅពេលដែលយើងធ្វើចំនួនដោយគ្មានវិធីសាស្ត្រជោគជ័យมันមានវិធីសាស្ត្រនៅក្នុងការគ្រប់គ្រងចំនួនឬក៏มันចេះចំណេះដឹងពាក់ព័ន្ធជាមួយនឹងទីផ្សារការលក់គឺយើងជួបបញ្ហាគ្រាន់តែរាំងស្ទះចំនួនរបស់យើងมันរីកចម្រើនទេបាទតែនៅពេលបើយើងចេះចំណុចពាក់ព័ន្ធជាមួយនឹងទីផ្សារចេះដឹកនាំចេះធ្វើឲ្យក្រុមហ៊ុននឹងដំណើរការតែបើសិនជាយើងមិនចេះគ្រប់គ្រងហិរញ្ញវត្ថុបាទអញ្ចឹងទោះជាយើងរកបានប្រមាណមិនសំខាន់ទេបាទសំខាន់សល់ប្រមាណបាទបាទអញ្ចឹងនេះហើយនៅពេលដែលចំនួនដាច់ដង្ហើមគឺដោយសារថាដាច់លុយបាទបាទព្រោះតែដាច់លុយនឹងហើយទើបធ្វើឲ្យចំនួនយើងបរាជ័យបាទព្រោះអ្នកដែលបរាជ័យជាច្រើនភាគច្រើនគាត់មិនយល់ចំណុចហិរញ្ញវត្ថុនោះទេគាត់ចេះលក់គាត់ចេះធ្វើទីផ្សារគាត់ចេះធ្វើ marketing ធ្វើឲ្យខ្លួនឯងល្បីតែហេតុអ្វីបានជាគាត់មិនមានបានបាទហើយរស់ស៊ីយូរទៅកាន់តែជាពាក់ម្ដងគេទៅជាពាក់ម្ដងគេទៅជាពាក់ម្ដងគេទៅមូលហេតុតែមួយគត់គឺគ្រប់គ្រងហិរញ្ញវត្ថុអត់បានបាទនៅឆ្នាំ2015ខ្ញុំពាក់ព័ន្ធជាមួយនឹងចំនួនខ្ញុំខ្សោយទីផ្សារបាទខ្ញុំយល់ថាខ្ញុំខ្សោយទីផ្សារតែពេលនោះមិនមែនខ្សោយទីផ្សារទេគឺយើងមិនចេះធ្វើចំនួនតែម្ដងអញ្ចឹងខ្ញុំចាប់ផ្ដើមជួលក្រុមការងារផ្សេងផ្សេងដែលឮថានរណាដែលចេះអ្វីចេះអ្វីចេះទៅយកមកពេលដែលយកមកគឺយើងមិនចេះគ្រប់គ្រងចំណាយការចំណាយទៅតាមការស្នើសុំរបស់គេឥតកំណត់អញ្ចឹងដល់ពេលការចំណាយធំជាងចំណូលធ្វើឲ្យអាជីវកម្មយើងដួលភីងអូបាទបាទតែបើសិនជាពេលនោះករណីបើសិនខ្ញុំឧទាហរណ៍បើសិនខ្ញុំចេះហិរញ្ញវត្ថុច្បាស់លាស់ខ្ញុំច្បាស់ជាដឹងថាតើខ្ញុំជ្រើសរើសគេមកនេះគួរតែជ្រើសរើសពេលណាបាទបើឧទាហរណ៍គេស្នើសុំមក1ខែ5000ដុល្លារបាទយើងអត់ចេះអឺឬក៏អូខេបាទតែចំណូលរបស់យើងត្រឹមតែ500ណាបាទអញ្ចឹងយើងចូលដោយមិនដឹងមូលហេតុនៃការនោះខ្ញុំផ្សាយធននៅឆ្នាំ2015ម្ដងអូបាទនៅចុងឆ្នាំ2017ពេលដែលខ្ញុំធ្វើគ្រួសារកក់ក្ដៅនៅឆ្នាំ2015រហូតដល់2017ខ្ញុំពង្រីកសាខាបាទពង្រីកច្រើនមែនតើចុះនោះគឺពង្រីកពី1រហូតដល់9សាខាហើយក៏បន្តមកវិញនៅតាមបណ្ដាខេត្តឬនៅភ្នំពេញនឹងនៅភ្នំពេញគឺមាន5បាទហើយនៅតាមបណ្ដាខេត្តមាន4អូបាទបាទគឺមាន1គឺមានសៀមរាបបាត់ដំបងប៉ោយប៉ែតកំពង់សោមហើយនៅភ្នំពេញមាន5ហើយបាត់បន្តកតុយគ្នាអូមូលហេតុដែលបាត់បន្តកតុយគ្នាកាលនោះគឺការបរាជ័យមួយដែលខ្ញុំមិនចេះគ្រប់គ្រងអាជីវកម្មគឺមានន័យថាបាទខ្ញុំចេះតែពង្រីកបាទតែខ្ញុំមិនចេះពង្រឹងបាទអញ្ចឹងនៅពេលដែលខ្ញុំចេះតែពង្រីកពី1ទៅ1ពី1ទៅ1ខ្ញុំយល់ថាការពង្រីកអាជីវកម្មគឺជាការរកចំណូលបន្ថែមតែខ្ញុំមិនយល់ពីការគ្រប់គ្រងអាជីវកម្មហើយនឹងគ្រប់គ្រងហិរញ្ញវត្ថុគឺនៅពេលដែលយើងមានទុនតិចពេកបាទហើយយើងពង្រីកយើងចាប់បានតែខ្ចីទុនគេបន្ថែមបាទខ្ចីគេបន្ថែមយើងមិនបានសិក្សាពីអាជីវកម្មតើអាជីវកម្មដែលយើងពង្រីកហ្នឹងតើវាអាចរកចំណូលឲ្យយើងបានប្រមាណតើយើងគួរតែពង្រីកទៅណាយើងអត់ចេះអញ្ចឹងពេលដែលយើងពង្រីកទៅដោយគិតថាតើពេលណាខ្វះលុយខ្ចីលុយគេបាទមនុស្សយើងមានកិត្តិយសគឺអាចខ្ចីលុយគេបានវាធ្វើឲ្យយើងកាន់តែយល់ថាយើងចង់ពង្រីកប្រមាណសាខាក៏បានដែរឲ្យតែយើង
miên cầm láng tới bà chẳng bên lúc nhóm vừa khó để xa thật nhóm một bạn sắc xa bị chùm nuôi bọc nhóm mang chút ba kẹp con chùm mình là hình ảnh thôi thưa ai cà rô xì bì hàng buổi à hàng chùm nánh vô tới tập hàng mình xây chùm nánh bà bằng to thưa ba đi thì dạp bê mùi chút nắm bì chút nắm thưa nhóm xây thôn nhóm cho bẹp bằng đó kia hốt đó cái là liên là chà mình tên bà đâu đó bởi vậy vì ca phẹt ca nó quấn khi ông mình đang thay khi ông thưa mấy bạn ai ruột mà đó ngày này bà sa thà ca phẹt mùi khá pi mến bùn bùn bòn bay rồi là wow biết chờ lên đây đời sa thà ca miền ca lược pi ai ca đã cầm rất này ca phẹt phò mình đã cứ pi pram có gió đắp có gió bà cặp bất nơi bài này kia mình nói thưa chùm núi bài này thế tại còn là thà khác nhưng ông rossi đau ngọn gật ngọn ngồi đợi ấp chết pi lại là thâu bà chẳng thưa khi ông lông khăn lại tên và thông suốt luôn nha khá bị ca dương khoa hát từ lời cục ruộng hà lan và thống ta miền cát tài tiết để dương cua tài thầm lặng mưa của mọi dương bà chạy tiết hay một tí phí ta cát tài đã thu hồi luôn nha nó miền cầm lặng để thà quạt ra chơi thấy ai đưa ra nguyên bàn rồi miền chưa chụp nghe họ vĩnh ออกกุญแจบ่าจูนสมุติมวยลุกยาแต้มดองบ่ากัดจังดังท่ากลายปีคว้าจุ่มเนียนขนมกากรุบกรองเฮรันบัตโตตามีนกระต่ายเซิงเตี้ยได้เนี่ยเผื่อชีวกรรมเนี่ยมีจุ่มนุ่มเซิงเซิงกู้แต่สำลังมือได้ท่าจีกระต่ายได้อ่านนอมตลบปราเจนุ่มบ่าบัดยัยเต๋อบ่าสันจียืนช่องยัยเปียท่าจกใจไปเมื่อไหร่บ่าดำไปเผื่อออยมาจ่ายชีวกรรมเดี๋ยวอ๋อเผื่อออยจะตัวบ้านเพียบชกใจกับไอ้ปราชัยยื่นเตยแต่สกอร์ปีจุ่มนุ่ยระวังยื่นเอาบ้านมัวรอยเพริ่ยรอยถ้ายื่นกระปงแต่ทัวร์จุ่มนุ่ยเอาไว้บาสันที่ยื่นชุบบ้าทายื่นกระปงแต่ทัวร์จุ่มนุ่ยเอาไว้หายยื่นเตยแต่ซีจุ่มเรย์จุ่มมวยในจุ่มนุ่ยระวังยื่นอะไรขยมอุติฮอทาจุ่มนุ่ยเกลือสมานระวังขยมจ้ะบ่าบ่าฉันบาสันที่ขยมจีมหรือเผาบาสันยิ่งใหญ่ปีเปียปอนจุ่มมวยนังกาทัวร์คือสมานเพื่อเชิญโดยจีบเมียนเพื่อติดจ้ะบ่าเมียนเพื่อติดจ้ะให้เนี่ยสักเพื่อก็ถ่ายนิ่งจมไหลนุ่มโคตรตัวประกาศกลุ่มสมังบ่าแต่ขย่มมันแมนชินเนี่ยลุ่นนู่นเต้บ่าขย่มมันแมนชินเนี่ยลุ่นเต้เอาไว้ได้ขย่มกับปงทัวร์รอท้ายคือเพียบชินเนี่ยดักน้อมบ่าบ่าขย่มเมียนเพียบชินเนี่ยดักน้อมขย่มเจ๊ตีบสาขย่มเจ๊ยุทธศาสตร์ในการลุ่นแต่ขย่มมันไหลลุ่นเต้บ่าบ่าฉันคือบาสันที่ขย่มเลิกตักจัดบองพระโอนายกับปงแต่ทัวร์จมลุ่นบองพระโอนายแต่สกอปีเอาไว้ได้ขลุ่นไอกับปงเธอบ่าขลุ่นไอเชี่ยวไว้บ่ายังแต่เราขลุ่นอันใหญ่เคยในเป้ได้เหมือนได้ยื่นซาวยื้อคลั้งคือเปียปอนจมวยนั่งมันดังทักขลุ่นไอ้เชี่ยนน่ะบ่ายในเป้ได้ยื่นมันดังขลุ่นไอ้เชี่ยนน่ะยื่นมันรอพิบคลั้งในขลุ่นไอ้เคยใช่หายบาสันที่ยื่นมันสกอร์ปีจมวยบอกขลุ่นไอ้ต่อยื่นมันดังทักตาผมริจจมวยนั่งพิบจมน้อยคลั้งหลายน่ะได้บ่ายช่างอุติฮอทานในขนมวิสัยเครื่องสบายบักยำพลัดพาลมวยนั่งตาเบียมีก้นปล่อยยาวเอาไว้คลักแต่เอาเงาเพียบระบาดเวประสัตเพียบระบาดเวเชิงในเป็ดขยมดังปีกนเพียบประสัตเพียบเชิงแปะป้อนจมวยนั่งตุ่มเล่นระบาดขยมขยมดังไงบ่าเนี่ยนายยัยปีตุ่มเล่นมวยนั่งมันอ๋อหลายงาก็ขยมอ่านยัยบ้านบ่าผู้ไอ้ขยมอ่านศึกษาปีเวขยมอ่านสวายโยปีเวขยมอ่านเตะประสัตพองนั่งดาวเพียบเจ๊เจ๊บ่าเชิงจึงมีนเอาไว้ได้อาชลอยตอบเตยจมวยนั่งอัติชนอัติชนมันทานเนี่ยมีนลอยหรือมีนลอยดับเบิ้ลกัดสัวสันธาตาพลัดพอลบ่อยเยอะนะมีก้นยาวใหญ่คละมีสัตว์เพียบไหมคละบ่าฉันเชิงอาชลอยรวยเจ๊จุนก้ามาจากอาชีพการพิจารณ์กอดชลอยเหมือนรวยบ่าก็มีอัศวะบ้างบ่าบ่าอัศวะเปียไว้ในครูนไอกระปงถมีนเติบเฟือเอาเนี่ยติงหรือหาถาเตะชนกอดส่องใส่บ่าตามาจากนั่งมีบางปลาแมนหรือเต้บ่าตาปัจเจียละอ่อนแมนเต้เยอะไพ่ในเป้เลยเยอะไพ่เฉลี่ยเตะชนมีในทายเยอะบางบัดบังอติชนมาเลยบัดบังตลกจัดบัดบัดบังตลกจัดครูนไอ้บัดอติชนบัดตามาบัดในเป้ได้ยื่นโยชบาปีจุ่มนุ้ยหรือว่าเจอเฮ้ยในเป้นุ้ยได้อติชนจับปลาหมีตลกจัดยังเชื่อเจ้าท่านเนี่ยได้เราซีจุ่มนุ้ยกรมพลกุศลก็ได้มาร้อยเนี่ยอะไรนี่กอดมันตอนมันปากแต่พอนยังไหมได้กอดมีตลกจัดมาการกรมพลเชื่อมบนได้ซาทาเพียบจับบัดเลยในมาจากกรมพลเกี่ยวกับการรอในอาชีพการระบบย่อมหายเอาไว้ในปีเซ็คคือมีนรัฐพอลปิดบังหันเช่นในเปย์ได้ขย่มมันใจลุ้ยเลยเช่นจำนวนจะบอกย่อมจะบาดเจ็บแก่ตาเราเปย์ได้ขย่มใจลุ้ยขย่มมันบาดจะบาดลุ้ยขย่มอาจดักน้อมมันเลยโปรยเจตสารในขนมกาดักน้อมคือดักน้อมมันเลยลุ้ย
បាទតើរបៀបនៃការលក់គេធ្វើរបៀបម៉េចរបៀបនៃការធ្វើទីផ្សារឲ្យគេចាប់អារម្មណ៍ធ្វើរបៀបម៉េចនេះគឺចំណុចដែលបងប្អូនគួរតែចេះហើយបន្ទាប់មកតើរបៀបគ្រប់គ្រងចាត់ចែងមនុស្សតើធ្វើរបៀបម៉េចបងប្អូនត្រូវតែរៀនព្រោះថាចំនួនវាមានរ៉ូល business ដូចគ្នាទេតែគ្រាន់តែអ្វីដែលពិសេសយើងត្រូវតែសិក្សាស៊ីជម្រៅបែបចំនួនរបស់យើងដូចបងគឺនៅទីនេះគឺពាក់ព័ន្ធជាមួយនឹង issue បាទបើឲ្យខ្ញុំមកនិយាយភ្លាមខ្ញុំអត់ចេះអញ្ចឹងបើសិនជាឲ្យខ្ញុំនៅជាមួយបងប្រហែលជា1ម៉ោង2ម៉ោងខ្ញុំសួរពីបងឲ្យបានច្រើនខ្ញុំអាចនិយាយពីចំនួនយ៉ាងបានដែរអញ្ចឹងដូចគ្នាអញ្ចឹងតបងត្រូវតែទៀមទាឲ្យស្គាល់ពីចំនួនរបស់យើងឲ្យច្បាស់សិនទើបយើងអាចប្រើប្រាស់ភាពខ្លាំងនៃចំនួនរបស់យើងមកកាន់អតិជនរបស់យើងមកកាន់អ្នកចាប់អារម្មណ៍របស់យើងមកកាន់អតិជនគោលដៅរបស់យើងឲ្យគេព្រមទិញឬក៏ព្រមទទួលយកនៅអ្វីដែលយើងកំពុងតែលក់បាទបាទអរគុណបាទនេះជាចំណុចមួយដែលយើងត្រូវពិចារណាតកតងទៅនឹងកតាបរាជ័យបាទមួយទៀតគាត់ចង់ដឹងថាលោកញ៉ាផ្ទាល់ឥឡូវមុននឹងចូលដល់សំណួរទី2របស់គាត់ខ្ញុំចង់ដឹងថាអ្វីដែលជាបរាជ័យរបស់លោកញ៉ាកន្លងមកគិតតែខ្លួនឯងគួរឲ្យខ្លាចទេសម្លឹងត្រឡប់ទៅវិញបាទខ្ញុំដូចបញ្ជាក់ចឹងថាបរាជ័យវាគឺជារឿងគួរឲ្យខ្លាចខ្លាំងមែនតើនៅពេលដែលយើងបរាជ័យខ្ញុំបីសម្រាប់ខ្លួន2ដងនៅពេលដែលខ្ញុំបរាជ័យម្ដងអូបាទបាទនៅឆ្នាំ2015ខ្ញុំបីសម្រាប់ខ្លួនម្ដងហើយកាលនោះដោយសារថាខ្ញុំទទួលយកមិនបានបាទខ្ញុំទទួលយកបរាជ័យលើកដំបូងមិនបានបាទបាទពេលនោះភរិយាខ្ញុំបាននិយាយហើយនិយាយទៀតតែខ្ញុំអត់ចង់នៅទេបាទដោយសារថាខ្ញុំទទួលយកបានថាហេតុអីបានជាខ្ញុំធ្វើខុសអញ្ចឹងបាទនេះយើងលើកដំបូងគឺពិបាកងើបមកវិញណាបាទតែដោយសារថាមានការលូកទុកចិត្តខ្លាំងពីគាត់មែនទេគាត់ថាយើងមានពេលច្រើនទៀតបើធ្វើអីកែគាត់អញ្ចឹងបាទគាត់ពេលនោះខ្ញុំពិតជាអត់ធ្វើអីមែនគាត់អញ្ចឹងខ្ញុំបាទព្រោះអីខ្ញុំបាក់ទឹកចិត្តបាទរហូតដល់ពេលដែលខ្ញុំឃើញគាត់លំបាកនៅក្នុងការធ្វើចំនួនគ្រួសារគាត់ក្តៅណាគាត់មិនទាន់មានទេតែគាត់កំពុងតែលក់លេអនឡាញណាបាទរហូតដល់ខ្ញុំឃើញគាត់ពិបាកពេកក៏ខ្ញុំជួយគាត់បន្តិចម្ដងតែខ្ញុំគិតថាបើបដ ாய் ឲ្យគាត់នៅតែធ្វើបែបគាត់វាខ្លាំងព្រោះយើងជាអ្នកចេះរស់ស៊ីតែយើងមិនព្រមធ្វើតែឲ្យអ្នកមិនសូវចេះធ្វើបាទអញ្ចឹងក៏ខ្ញុំជួយគាត់ឃើញចំនួនរបស់គាត់ក៏អាចរីកចម្រើនក៏ខ្ញុំចាប់ប្រាំដាក់ចិត្តដាក់កាយជួយគាត់នៅពីក្រោយខ្នងកាលនោះខ្ញុំអត់ហ៊ានចេញមុខទេតែសារថាមនុស្សយើងវាបាក់ខ្ញុំកម្រនិយាយកាលពីមុនពេលដែលខ្ញុំមិនទាន់ដួលគឺខ្ញុំចែកម្លែកច្រើនដល់តែពេលខ្ញុំដួលហើយខ្ញុំបាក់បាទរហូតដល់ពេលដែលធ្វើគ្រួសារក្តៅខ្ញុំជួយគាត់ពីក្រោយខ្នងគ្រួសារក្តៅកាលពីមុនមានតែភរិយាខ្ញុំឯងតែគំនិតនៃចំនួនទាំងអស់ចេញពីក្រោយខ្នងគឺខ្ញុំអ្នកដឹកនាំទេបាទរហូតដល់ឆ្នាំ2016 17ខ្ញុំចាប់ប្រាំចេញទៅគាត់ចាប់ប្រាំធ្វើទៅបាទពេលដែរអ្វីដែលជាយើងនឹងវាចាប់ប្រាំព្រិចធំធាត់លឿនធំធាត់លឿនក៏ដួលមួយសារទៀតតែសារថាហេតុអញ្ចឹងទៅអត់ចេះគ្រប់គ្រងជំនាញហ្នឹងធ្វើឲ្យខ្ញុំដួលមួយសារទៀតដួលមួយសារទៀតហ្នឹងលបួសធ្ងន់ជាងមុនទៀតលបួសធ្ងន់ជាងមុនបាទនេះសម្រាប់ខ្លួនឯងនៅក្នុងចុងឆ្នាំ2017ព្រោះអីយើងយល់ថាហេតុអីបានជារឿងដដែលកើតមកលើយើងបាទបាទតែសារខ្ញុំជាពាក់គេច្រើនខ្ញុំជាពាក់គេច្រើនមែនតើបាទតែសឹងតែថាបើសិនជាភរិយាខ្ញុំគាត់មិនមែនជាស្ត្រីម្នាក់ដែលធ្លាប់លើកខ្ញុំឡើងនៅពេលដែលខ្ញុំដួលលើកទី1បើអាចជាពេលនេះខ្ញុំអាចនឹងធាត់ព្រះគ្នាព្រោះអីពេលនោះខ្ញុំលក់ទ្រព្យសម្បត្តិខ្ញុំទាំងអស់ផ្ទះវិឡាមានប្រមាណលក់ឡានក៏លក់ក្រុមហ៊ុនត្រូវតែបិទចោលទាំងអស់អូបាទបាទដើម្បីឲ្យពេលនេះខ្ញុំមកសុំបុគ្គលិកខ្ញុំនៅវិញបាទយើងឃ្លាក់ខ្លួនពេកបាទបាទអញ្ចឹងនៅសុំនៅជាមួយគាត់មួយខែទើបខ្ញុំគិតថាអូយខ្ញុំមិនអាចនៅបានទេដោយសារថាពេលខ្លះយើងធ្លាប់តែឲ្យលុយគាត់ដល់ពេលយើងមិនសុំនៅជាមួយគាត់យើងដឹងថាអូយអត់កើតទេគាត់ពេលខ្លះឆុងឆាងចឹងក៏ធ្វើឲ្យខ្ញុំប្រាប់កាន់ដៃគ្នាពីអ្នកដឹកប្រន់ថាយើងត្រូវតែងើបឡើងវិញបាទយើងត្រូវតែធ្វើឲ្យបានល្អជាងមុនទៅពេលដែរនោះហើយដែលខ្ញុំចាប់ផ្ដើមជាថ្មីម្ដងទៀតនៅចុងឆ្នាំ2017រហូតដល់ខ្ញុំឆ្នាំ2018នៅខែ8មានការធ្វើបាបនៅក្នុងការរស់ស៊ីបែងជើងចោលប្រកាន់ខ្ញុំធ្វើឲ្យខ្ញុំធ្លាក់ម្ដងទៀតតែធ្លាក់ម្ដងហ្នឹងខ្ញុំគ្រាន់តែឈឺបាទអត់នេះអត់តហៅថាខ្សែធុនទេបាទដោយសារថាគេមួបង្កាច់ទេគេមួបង្កាច់យើងគឺជាមនុស្សច្បាស់លាស់យើងអត់ខ្លាចទេអញ្ចឹងខ្ញុំដួលតែមួយថ្ងៃខ្ញុំលើកងើបមកវិញតែមានមនុស្សភ្ញាក់ផ្អើលជាខ្លាំងនៅក្នុងពេលដែលខ្ញុំងើបលឿនមែនតើបាទងើបលឿនហើយខ្ញុំអញតប្រឹងប្រែងជាមួយព្រួយខ្ញុំនិយាយថាឥឡូវនេះខ្ញុំមិនមែនជាដើមចេកទេបាទខ្ញុំគឺជាដើមរស្មីហើយពេលដែលខ្ញុំជាដើមរស្មីគឺខ្ញុំមានឫសចាក់ទៅជ្រៅ
ខ្ញុំមិនដួលដូចមុននេះពីមុនឲ្យតែខ្ញុំមានបញ្ហាគឺខ្ញុំដួលតែម្នាក់ឯងដល់អត់មានឆែងជើងតុបទេតែឥឡូវគ្រូសាក៏ក្តៅគឺជាដើមឫស្សីមួយហើយឥឡូវគឺជាប្រៃឫស្សីដល់ក្រាស់ក្រៅមែនតើដែលមានសមាជិកគ្រូសាក៏ក្តៅ 80,000 នាក់ឥឡូវនេះអូច្រើនមែនតើ 80,000 នាក់អញ្ចឹងគឺបើខ្សោយមកមកដល់ខ្ញុំឯងខ្ញុំនិយាយថាបញ្ហាល្មមមកដល់ខ្ញុំឯងគឺពួកគាត់ជួយទប់ហើយឯងបាទបើសិនជារឿងធំខ្ញុំចេញមុខមុនគេបាទបាទព្រោះភាពជាអ្នកដឹកនាំអញ្ចឹងទើបធ្វើឲ្យគ្រូសាស្ត្រកក់ដៅទីចម្រើនធំធាត់ខ្លាំងមែនតើបាទបាទបាទអរគុណច្រើនតកតងទៅនឹងអ្វីដែលលោកតារាបានសួរបាទមិញលោកបង្ហើបមកខ្លះគឺមានភរិយាប៉ុន្តែមានកត្តាអ្វីឬក៏អ្នកណាខ្លះទៀតជួយលោកអញ្ញាមើលគិតទៅដួលអាចថាដំណាក់កាលទី2 2017ចុង2017ងើបឡើងវិញរហូតមកដល់ពេលនេះគឺរយៈពេលមិនវែងទេមួយឆ្នាំជាងហ្នឹងសម្រាប់អាជីវកម្មធំមួយគឺមិនវែងទេប៉ុន្តែហេតុអីបានងើបឡើងវិញរួចមានមុខមានមាត់នៅក្នុងសង្គមហើយទទួលបានការគាំទ្រច្រើនហ្នឹងមានកត្តាអីខ្លះគឺអ្វីក៏ដោយគឺយើងត្រូវតែមានអ្នកប្រឹក្សាហើយនិងអ្នកបង្ហាញផ្លូវបាទព្រោះនៅពេលដែលយើងដើរនៅលើមាគីថ្មីមួយយើងអត់ស្គាល់ផ្លូវច្បាស់ខ្ញុំឧទាហរណ៍ថាឥឡូវដែលខ្ញុំមកទីនេះខ្ញុំអត់ស្គាល់ផ្លូវបាទឃើញភាពយឺតយ៉ាវហ៎បាទឃើញភាពយឺតយ៉ាវមែនតើតើនៅពេលដែលយើងរកអ្នកបង្ហាញផ្លូវដូចពេលដែលខ្ញុំមកដល់ខ្ញុំខលហើយបាទទៅទទួលខ្ញុំមកដល់លឿនមែនតើបើសិនជាចំណាយពេកតិចទៀតប្រហែលជាកាន់តែឡេតបាទអញ្ចឹងនៅក្នុងចំនួនក៏ដូចគ្នានៅពេលដែលយើងជួបបញ្ហាខ្លាំងហ្នឹងមិនមែនយើងត្រូវប្រើពេលខ្លួនឯងទៅដោះបញ្ហាទេយើងត្រូវរកអ្នកជំនាញបញ្ហាមកដោះបាទអញ្ចឹងនៅពេលដែលខ្ញុំជួបបញ្ហាម្ដងហើយម្ដងទៀតគឺខ្ញុំបានរកអ្នកជំនាញបញ្ហាអ្នកដែលយល់ដឹងពីបញ្ហារបស់ខ្ញុំឲ្យគាត់មកធ្វើជាប្រឹក្សារបស់ខ្ញុំទីប្រឹក្សារបស់ខ្ញុំបាទហើយនៅពេលដែលគាត់ខ្លាចជាទីប្រឹក្សារបស់ខ្ញុំរឿងដែលជាបញ្ហាទាំងអស់គឺមិនមែនខ្ញុំអ្នកត្រូវធ្វើទៀតទេគឺគាត់ជាអ្នកធ្វើអញ្ចឹងភារកិច្ចខ្ញុំតែមួយគត់គឺបន្តដំណើរទៅមុខទៀតបាទបាទនៅពេលដែលយើងបន្តដំណើរនៅក្នុងចំនួនវាមានការប្រឹក្សាឲ្យយោបល់លើកទឹកចិត្តបន្ថែមថាអ្វីគួរធ្វើអ្វីដែលយើងមិនគួរធ្វើព្រោះមនុស្សដែលជួបបញ្ហាហើយងើបមិនរួចដោយសារថារវល់នៅដោះបញ្ហាខ្លួនឯងបាទគឺមិនយល់ថាបញ្ហាគឺជាអាជីវកម្មបញ្ហាគឺជាអាជីវកម្មអញ្ចឹងយើងត្រូវយល់ថាយើងអាចនឹងជួបបញ្ហាតែបញ្ហារបស់យើងគេកំពុងតែធ្វើអាជីវកម្មបាទខ្ញុំឧទាហរណ៍មួយថាអ្នកកំពុងតែជពាក់បំណុលគេកំពុងតែត្រូវការលុយរកស៊ីបាទយើងមានបញ្ហាលុយតែមានមនុស្សជាច្រើនកំពុងរកស៊ីជាមួយលុយគឺជាអ្នកចងការបាទឬក៏ធនាគារបាទអញ្ចឹងបើយើងទៅរកពួកគាត់បញ្ហាបបហ្នឹងគឺអត់មានបញ្ហាបាទតែសម្រាប់បើយើងមិនចាំសំលុយឲ្យគ្រប់នៅក្នុងការធ្វើជំនួយបែបហ្នឹងច្បាស់ជាជូរណាស់អញ្ចឹងឧទាហរណ៍មួយថាបើសិនជាបងប្អូនកំពុងតែជួបបញ្ហានៅក្នុងការធ្វើទីផ្សារអញ្ចឹងបងប្អូនមិនមែនចាំបាច់ត្រូវតែរៀនឲ្យចេះខ្លាំងភ្លាមទេយើងអាចរកអ្នកជំនាញទីផ្សារបាទមកបណ្ដោះបណ្ដាយើងមកវឹកហាត់យើងតិចតិចហើយបន្ទាប់មកប្រកលការងារមួយចំនួនឲ្យគេធ្វើបាទបន្ទាប់មកទៀតបងប្អូនត្រូវតែរៀនស៊ីជម្រៅនៅចំណុចដែលបងប្អូនខ្សោយកន្លែងហ្នឹងភ្លាមភ្លាមបាទហើយបងប្អូននឹងឆ្លាតជាងគេព្រោះអីមានតែយើងឯងដែលស្គាល់ចំនួនយើងច្បាស់ 100% បាទពេលនោះហើយដែលខ្ញុំជួបបញ្ហាម្ដងហើយម្ដងទៀតខ្ញុំកាន់តែខ្លាំងជាងមុនដោយសារថាខ្ញុំបានប្រើប្រាស់អ្នកជំនាញមកដោះបញ្ហារបស់ខ្ញុំហើយខ្ញុំបានរៀនពីចំណុចដែលគេដោះទើបធ្វើឲ្យខ្ញុំយល់ពីបញ្ហាហ្នឹងកាន់តែខ្លាំងទៅខ្លាំងទៅរហូតដល់ខ្ញុំពេលដែលជួបបញ្ហាបែបនេះដដែលៗគឺអត់មានបញ្ហាទៀតទេបាទអរគុណបាទមិញលោកអង្ញាមបានមានប្រសាសន៍ថាពីខាងដើមហ្នឹងគឺថាជាចំណុចមួយដែលនាំឲ្យលោកធ្លាក់ចុះនៅអាជីវកម្មឬក៏ខ្សែទុនគឺយើងទៅជួលគេមកជួយយើងប៉ុន្តែដល់ពេលមិញលោកថាយើងជួលគេមកជួយទៀតដល់ពេលចំណុចហ្នឹងដូចយើងផ្ទុយជួយទីតែយើងមិនយល់ពីចំនួនយើងនឹងជួលដោយអត់មានដឹងពីហេតុអីវត្ថុអូបាទបាទតែនៅពេលដែលយើងយល់ពីចំនួនយើងត្រូវតែដឹងថាពេលដែលជួលគេមកចំណាយប៉ុន្មានព្រោះអីបើសិនជាចំនួនយើងកំពុងតែជួបបញ្ហាដូចខ្ញុំបញ្ជាក់ថាដូចឥឡូវដូចខ្ញុំកំពុងតែជួបបញ្ហាចំនួនដួលម្ដងទៀតបាទនៅចុងឆ្នាំ2017គឺបញ្ហាបំណុលបាទអញ្ចឹងនៅពេលដែលបញ្ហាបំណុលរបស់ខ្ញុំគឺខ្ញុំមិនចេះគ្រប់គ្រងហិរញ្ញវត្ថុអញ្ចឹងបើសិនជាខ្ញុំជួលគេជួលមកប្រឹក្សារឿងហ្នឹងបាទជួលប្រឹក្សារឿងដែលយើងកំពុងតែដួលបាទខ្ញុំឧទាហរណ៍អញ្ចឹងណាបាទបើសិនជាយើងអត់ជួលគេមកជួយផ្នែកហ្នឹងទេយើងនឹងខាតបាទខ្ញុំនៅពេលដែលថ្ងៃដែលខ្ញុំខ្សែធនខ្ញុំជួលប្រឹក្សាម្នាក់ $5,000 បាទមកដោះបញ្ហារបស់ខ្ញុំបាទហើយគាត់ប្រាប់ថាបងឯងចំណាយតែ $5,000 ឯងបងឯងនឹងបាន $5,000វិញខ្ញុំ
ញុំអត់ជឿបាទញុំពជាមួយខែបាទបែរជាខ្ញុំត្រូវបង់ការប្រាក់29,300ដោយអត់ស្ដាយបាទតែខ្ញុំស្ដាយ5,000បាទខែទី2ខ្ញុំជួលគាត់ព្រាមបាទហើយខ្ញុំត្រូវបង់29,000ដូចគ្នាតែគ្រាន់តែជួលគាត់ទេណាបាទខ្ញុំកាត់បន្ថយនៅសល់ធម្មតា10,000អូដោយសារថាជួបគេតែមួយគាត់បាទនៅពេលដែលយើងជពាក់បំណុលគេច្រើនណាមនុស្សភាគច្រើននៅមិនហ៊ានលះបង់នៅអ្វីដែលខ្លួនឯងកំពុងមាននេះបាទផ្ទះបាទយើងស្រឡាញ់ផ្ទះតែយើងអត់ដឹងថាពេលដែលយើងកំពុងតែជពាក់បំណុលគេហ្នឹងយើងនៅក្នុងបន្ទប់មួយដែលដេកកងស្ងាត់ហើយពិបាកចិត្តទេបាទធေါ်តាពាក្យគេមួយម៉ាត់ឧទាហរណ៍ថាប៉ុណ្ណៃមានផ្ទះមួយតម្លៃ100,000បាទប៉ុណ្ណៃលក់50,000សងគេសិនទៅប៉ុណ្ណៃធូរការប្រាក់ម៉ែនបាទគាត់តែយើងព្រមតើបាទគាត់យើងព្រមតើគេសងគេបានបាទអញ្ចឹងគេថាចុះបងអូនឯងមានអ្វីទៀតខ្ញុំមានផ្ទះនេះមួយទៀតបងឯងលក់ទៀតហើយបាទចាបាទដល់ពេលយើងលក់ចឹងទៅមានភ័យអត់ដល់ពេលចាប់ណាគឺភ័យណាគឺអ្នកដែលប្របាក់និយាយជាងគេគឺភរិយាបាទព្រោះអីរស់ស៊ីយ៉ាងលំបាកផងអីផងបានបានផ្ទះអញ្ចឹងតើតទៅពេលដែលហាយលក់ភ្លាមភ្លាមអ្នកពិបាកនិយាយជាងគេគឺប្តីឬប្រពន្ធបើសិនជាការងារនឹងប្រពន្ធអ្នកនិយាយមកប្តីគឺពិបាកបើសិនប្តីនិយាយមួយពុនក៏ពិបាកតែនៅពេលដែលយើងនិយាយចូលគ្នាយើងអាចចាប់ផ្ដើមម្ដងទៀតបានបាទអញ្ចឹងនៅពេលដែលយើងលក់ទ្រព្យសម្បត្តិដែលយើងមានប្រមាណហ្នឹងយកទៅសល់គេធ្វើឲ្យខ្ញុំធូរពាក់កណ្ដាលធូរពាក់កណ្ដាលហើយវិធីសងគេសងទៅអ្នកដែលយើងខ្ចីការថ្លៃថ្លៃបាទអញ្ចឹងវាធ្វើឲ្យមានអាការតិចតិចវាសល់ពេលក៏យើងអាចមានពេលដោះដែរបាទអញ្ចឹងពេលនោះខ្ញុំមិនមែនជួគេមកនេះគេជួមកប្រាប់យើងថារឿងដែលយើងត្រូវធ្វើតាមទៅអត់បាទបាទដល់ទៅជួគេសិក្សាថានេះអូនឯងចំណាយមកខែ29,300បាទអូនឯងគិតតិចទៀតអូនឯងអស់មកបាទតែអូនឯងឲ្យបងតែ5,000ទេបាទអញ្ចឹងពេលយើងវិភាគហើយណាចំណាយជាងបាទហ្នឹងយើងត្រូវចេះវិភាគខ្ញុំចង់និយាយអញ្ចឹងបាទដល់ទៅខ្ញុំអូខេជាមួយគេភ្លាមខ្ញុំពិតឃើញធំទៅហើយបន្ទាប់មកខ្ញុំលែងគិតរឿងហ្នឹងគាត់ថារឿងហ្នឹងខ្លួនឯងជប់គិតហើយបាទខ្លួនឯងដើរមកចាំបងប្រាប់បាទបាទរហូតដល់ខ្ញុំដែរគឺខ្ញុំមិនដែរគិតរឿងបំណុលទេព្រោះគាត់តែគាត់ដឹងហេតុរ៉ាញ់ធោរបស់ខ្ញុំខ្ញុំមានលុយខ្លួនឯងដល់ពេលសងអ្នកនេះហើយសងឲ្យលឿនផុតបាទអញ្ចឹងគាត់ដើរគូហ្វីឲ្យខ្ញុំរយៈពេលប្រហែលខែគឺខ្ញុំសងទាំងអស់បើសិនជាខ្ញុំមិនបានយកអ្នកជំនាញហេតុរ៉ាញ់ធោរមកសិក្សាមកប្រឹក្សាជាមួយខ្ញុំហ្នឹងលុយខ្ញុំមានប្រហែលខ្ញុំអត់យកចេញពីកប៉ាល់ខ្ញុំទេបាទខ្ញុំសុខចិត្តសងការគេតែមិនសងដើមទេបេះសងការតែនៅពេលដែលយើងយកអ្នកជំនាញផ្នែកហ្នឹងវិធីសងបំណុលលឿនបំផុតគឺសងដើមបាទមិនមែនសងការអ្នកដែលជពាក់បំណុលគេគ្មានថ្ងៃងើបមករួចគឺដោយសារថាមិនចេះវិធីសងគឺសងតែការប្រាក់សងការប្រាក់សងការប្រាក់បាទនេះហើយដែលធ្វើឲ្យខ្ញុំហ្នឹងលងលើជាមួយនឹងបញ្ហាដល់តែពេលដែរពេលដែលមានគ្រូម្នាក់ឬក៏ហើយអ្នកប្រឹក្សាម្នាក់ប្រាប់យើងថានេះអូនឯងត្រូវធ្វើរឿងឲ្យដល់ត្រឹមនេះមនុស្សយើងធម្មតាខ្ញុំឧទាហរណ៍មួយបើយើងងាកដៃយើងងាកបានត្រឹមនេះបាទតែបើមានអ្នកជួយទប់យើងយើងងាកដល់មកជុំបាទយើងងាកបានមកជុំតែដំបូងយើងមិនអាចងាកបានទេយើងត្រូវពត់ម្ដងតិចម្ដងតិចម្ដងតិចរហូតឲ្យយើងពត់បានអញ្ចឹងការធ្វើក៏បែបនឹងដូចគ្នាបាទអញ្ចឹងពេលដែលយើងចេះប្រើមនុស្សត្រូវវាខុសពីអាយើងមិនចេះប្រើបាទបាទពេលយើងមិនចេះប្រើយើងយកមកតាំងងើកងល់គឺយើងធ្វើអីក៏ខុសដែរបាទខ្ញុំឧទាហរណ៍មួយថាខ្ញុំកំពុងបញ្ហាហិរញ្ញវត្ថុបើសិនជាពេលនោះខ្ញុំមិនយល់ពីខ្ញុំមានបញ្ហាហិរញ្ញវត្ថុខ្ញុំយល់ថាប្រហែលជាទីផ្សារខ្ញុំអត់ទាន់ដែរបាទដោយសារយើងយល់បញ្ហាអត់ត្រូវបាទបាទអញ្ចឹងច្បាស់ជាខ្ញុំច្បាស់ជាទៅជួបបុគ្គលិកផ្នែកទីផ្សារមកពង្រីកអាជីវកម្មខ្ញុំបន្ថែមទៀតពង្រីកអាជីវកម្មបងឯងត្រូវមានលុយប៉ុណ្ណេះធ្វើទីផ្សារប៉ុណ្ណេះប៉ុណ្ណេះប៉ុណ្ណេះបានបងឯងលក់ដាច់បានប៉ុណ្ណេះធ្វើទៀតទៅស្រាប់ទៀតបាទនេះគឺមានន័យថាបើសិនជាយើងស្គាល់បញ្ហាយើងច្បាស់យើងជួលមនុស្សដូចគ្នាអាចជួលឲ្យត្រូវបាទជួលឲ្យត្រូវយើងនឹងធ្វើអាជីវកម្មត្រូវបាទអញ្ចឹងនៅពេលអាកន្លែងដែលខ្ញុំសៃធននឹងហើយយោបល់គាត់ប្រហែលបាត់អាជីវកម្មឲ្យលឿនបាទខ្ញុំថាហាបើបាត់អស់ហើយខ្ញុំបានរកអីរកស៊ីបាទគាត់ថាខារកស៊ីមិនប្រកាសថាប្រហែលត្រូវមានអាជីវកម្មហ្នឹងបានរកស៊ីបានទេបាទព្រោះអីដោយសារតែប្រហែលរាល់ថ្ងៃហ្នឹងវាដើរខុសណាស់បានប្រហែលមកបងបាទអញ្ចឹងបងឯងស្ដាប់កំណត់ខ្លួនឯងគឺស្ដាប់កំណត់បងបាទបាទអូបាទអញ្ចឹងគឺយើងត្រូវទៅតាមបាទអរគុណបាទដល់តែពេលដែលយើងតាមគេហើយក្នុងរយៈពេល1ឆ្នាំនេះខ្ញុំខ្លាចទៅជាអ្នកជំនាញផ្នែកនេះដែលខ្ញុំតែងតែចែកមលែកកំណត់ដែលខ្ញុំទទួលបានហើយនឹងខ្ញុំអនុវត្ត 100% បាទទៅកាន់បងប្អូនដែលកំពុងជួបបញ្ហាដូចគ្នាពេលដែលបងប្អូនជួបបញ្ហាបងប្អូនត្រូវចាំថារកខ្លួនឯងឲ្យឃើញ
បាទនៅពេលនោះបើសិនជាបងប្អូនរកខ្លួនឯងអត់ឃើញបងប្អូននឹងនៅដេកដួលជាមួយនឹងបញ្ហាហើយងើបអត់រួចទេព្រោះអីមនុស្សយើងអាចនឹងយើងប្រើភាសាមួយមនុស្សយើងស្លាប់ឬរស់គឺលើទឹកចិត្តយើងបាទដូចថ្ងៃហ្នឹងយើងកំពុងតែញោមស្រស់អញ្ចឹងដល់ពេលយើងបាក់ទឹកចិត្តយើងស្ញយតាមនឹងភ្លាមមួយរំពេចលាក់មុខលែងចង់ឲ្យអ្នកណាបាទបាទតែដល់ពេលដែលយើងមានទឹកចិត្តភ្លឺថ្លាវិញយើងស្រស់ស្រាយភ្លាមមួយរំពេចបាទអញ្ចឹងអាទឹកចិត្តយើងហ្នឹងគឺខ្លាំងខ្លាណាស់ហើយរកខ្លួនឯងឲ្យឃើញថាប៉ិតយើងអ្នកណាក៏មានសមត្ថភាពពីកំណើតមកខ្លាំងខ្លាដែរព្រោះថាមនុស្សយើងក៏សមត្ថភាពខ្លួនឯងអត់ឃើញបាទអត់ត្រូវក៏ស្ ਾਈ ធនដែរបាទអរគុណបាទមានប្រហែលជាមានប្រជាពលរដ្ឋឬក៏អ្នកប្រកបចំនួនជាច្រើននៅពេលដែលគាត់ធ្លាក់ខ្លួនថាចង់និយាយថាអាជីវកម្មដែលខ្សែធនទៅសំបីតការរលួយទៅជួលអ្នកជំនាញហ្នឹងក៏មិនមានដែរអានោះផែជីជីចំណុចសំខាន់មួយទៀតដែលអ្នកខ្សែធនត្រូវចាយលុយយ៉ាងម៉េចទៅរកអ្នកជំនាញហើយរកឲ្យត្រូវទៅរកនៅឯណាផែជីតងហ្នឹងជាចំណុចសំខាន់មួយដែរសម្រាប់អ្នកប្រជាជាតិដែលចង់ងើបបុកឡើងវិញបាទនៅពេលដែលយើងខ្សែធនណាយើងត្រូវចាំថាយើងត្រូវរកអ្នកណាដែលធ្លាប់ខ្សែធនចឹងដូចគ្នាបាទហើយគាត់ជាអ្នកជោគជ័យបាទពួកអីពេលដែលខ្ញុំខ្សែធនណាខ្ញុំ search YouTubeនរណានរណាដែលគាត់ចែកលេខពាក់ព័ន្ធជាមួយនឹងអាបំណុលហ្នឹងអាសៃធុនហ្នឹងអាអីអីអីខ្ញុំស្ដាប់រាល់ថ្ងៃខ្ញុំស្ដាប់មិនមែនថាភ្លាមយើងស្ដាប់ប្រហែលឃើញទេបាទអញ្ចឹងយើងស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតយើងយកមកធ្វើមនុស្សយើងភាគច្រើនអត់ជឿគេបាទគឺជឿលើខ្លួនឯងខ្លាំងជាងអាដំបងហ្នឹងបាទជឿលើអាកម្រិតខុសយើងហ្នឹងបាទជឿលើអាកម្រិតខុសរបស់យើងដែលយើងធ្លាប់ធ្វើយើងនឹងបន្តខុសទៀតបាទបាទស្ដាប់គេបានប្រហែលជា 10% ទេអនុវត្តភ្លាមបាទស្រាប់អនុវត្តជឿតាមវាហ្នឹងបានហិនហើយយើងអត់ដឹងថាគេនិយាយពីហ្នឹងតើគេត្រូវធ្វើអីខ្លះបានគេធ្វើបានអញ្ចឹងទេបាទដល់តែពេលដែលយើងអត់ទាន់ច្បាស់យើងស្ដាប់តិចយើងយកមកធ្វើភាគច្រើនខុសការដំបងក៏ខ្ញុំអញ្ចឹងដូចខ្ញុំនិយាយថាប្រាប់ខ្ញុំភ្លាមចាំសិនមួយខែ 29,000 ទៅទៀតទៅបានបាទដល់តែពេលហ្នឹងហើយដែលខ្ញុំកាន់អភ័យព្រោះយើងមិនមែនមានលុយຕົកຕົបទេគឺមានជ័យបន្ថែមដើម្បីយកមកបង់កាលខ្ញុំខ្ចីពីម្នាក់ទៅម្នាក់បងបន្តរហូតព្រោះខ្ញុំលងទៅអញ្ចឹងនៅពេលដែលយើងចង់រកអ្នកប្រឹក្សាបងប្អូនបញ្ហាអ្វីបញ្ហាទីផ្សារបញ្ហាហិរញ្ញវត្ថុបញ្ហាជំនាញភាពជាអ្នកដឹកនាំបញ្ហាអ្វីបងប្អូនត្រូវរកឲ្យឃើញព្រោះខ្ញុំអាចណែនាំបងប្អូនរៀនឲ្យច្រើនមួយគ្រូបដោះបដាឲ្យកាន់តែច្រើនទៅអញ្ចឹងបងប្អូនត្រូវតែដឹងថាបងប្អូនចង់រៀនផ្នែកអ្វីបាទខ្លាចថាអ្នកខ្លះគាត់ខ្សោយទីផ្សារគាត់ទៅរៀនអីផ្សេងទៅបាទដល់គាត់ស្គាល់ចំនួនគាត់ច្បាស់អញ្ចឹងរៀនដែរតែធ្វើអត់ទាន់បានទៅឬក៏ពជាពេលយូរនោះដោយសារតែយើងអត់ទាន់ស្គាល់អ្វីដែលយើងខ្សោយបាទខ្ញុំសូមផ្ដាំផ្ញើទៅពជាពលរដ្ឋទាំងក្នុងប្រទេសទាំងក្រៅប្រទេសដែលបានស្ដាប់វិសុស្ត្រីទាំងអស់គ្នាបាទខ្ញុំសូមលើកទឹកចិត្តថាការបរាជ័យវាពិតជាគួរឲ្យខ្លាចមែនតើបរាជ័យវាមិនមែនជាទីបញ្ចប់នៃជីវិតយើងនោះទេបាទគ្រាន់តែយើងទទួលស្គាល់ថាលើកនេះយើងពិតជាបរាជ័យមែនមនុស្សដែលមិនទទួលស្គាល់ការបរាជ័យនឹងហើយទើបអូសបន្លាយការបរាជ័យកាន់តែយូរដោយខ្ញុំចែកចម្លែកនៅពេលដែលខ្ញុំមិនទទួលស្គាល់អញ្ចឹងបាទជឿខ្ញុំអត់ជឿថាលើកទី1ខ្ញុំខុសអញ្ចឹងទេបាទអញ្ចឹងខ្ញុំមិនទទួលទើបធ្វើអូសបន្លាយអាពេលហ្នឹងកាន់តែយូរបាទរហូតដល់ថ្ងៃមួយខ្ញុំទៅជួយភរិយាខ្ញុំពីក្រោយខ្នងវិញទើបខ្ញុំយល់ថាខ្ញុំបរាជ័យបាទអញ្ចឹងខ្ញុំសូមលើកទឹកចិត្តបងប្អូនដែលកំពុងតែជួបបរាជ័យបងប្អូនចំណាយពេលហាត់ពត់លុតដំឬក៏ហៅថាបង្កើនសមត្ថភាពតាមរយៈការស្ដាប់វិសុស្ដាប់វិសុដែរនាំប្រយោជន៍ផ្ដល់គំនិតខ្ញុំស្ដាប់វិសុស្ដាប់ចម្រៀងបងប្អូនអត់ចេះទេបាទខ្ញុំលើកទឹកចិត្តស្ដាប់ចំណេះដឹងហើយពាក់ព័ន្ធជាមួយនឹង YouTube មានច្រើនណាស់បងប្អូនអាច search រកថាចំណេះដឹងណាខ្លះដែលបងប្អូនគួរស្ដាប់បាទព្រោះយើងមើល YouTube ដែរតែបើយើងមើលតែរឿងបាទអញ្ចឹងវាអត់ជោគជ័យទេហើយ Facebook ឥឡូវក៏សម្បូរដែរពាក់ព័ន្ធជាមួយនឹងបុគ្គលជោគជ័យមួយចំនួនគាត់ចែកម្លែកដូចខ្ញុំឃើញខ្ញុំអាចចែកម្លែកនៅលើ Facebook របស់ខ្ញុំបាទបាទហើយដូចជាបុគ្គលជាច្រើនទៀតបងប្អូនស្វែងយល់ហើយរៀននៅចំណុចដែលបងប្អូនមិនទាន់មានវិធីសាស្ត្រជោគជ័យសំខាន់ណាស់មានលោកគ្រូលោកគ្រូជាច្រើនដែលគាត់បានចែកម្លែកហ្នឹងខ្ញុំក៏ចូលចិត្តស្ដាប់គេដែរបាទនៅពេលស្ដាប់គេកាន់តែច្រើនធ្វើឲ្យខ្ញុំកាន់តែចេះបាទហើយខ្ញុំក៏ចូលចិត្តស្ដាប់សម្លេងខ្លួនឯងខ្ញុំចូលចិត្តស្ដាប់សម្លេងខ្លួនឯងកាន់តែស្ដាប់កាន់តែធ្វើឲ្យខ្ញុំហ្នឹងកាន់តែមានជំនឿចិត្តចំពោះខ្លួនឯងអញ្ចឹងបងប្អូន
សម័យនេះបើសិនជាបងប្អូនដួលបងប្អូនអត់មានលុយនៅក្នុងការបង្កើតចំនួនខ្ញុំសូមលើកទឹកចិត្តបងប្អូនចេះប្រើប្រាស់ Facebook របស់បងប្អូនអាចបង្កើតចំនួននៅក្នុងបន្ទប់តូចមួយរបស់បងប្អូនដោយមិនពិបាកទេសម័យនេះអញ្ចឹងបើសិនជាបងប្អូនធ្លាប់បរាជ័យបងប្អូនលក់ការបរាជ័យនឹងទៅវិញបាទលក់ការបរាជ័យបងប្អូននិយាយពីការបរាជ័យនិយាយពីការបរាជ័យនិយាយពីការបរាជ័យរហូតដល់អ្នកដែលមិនទាន់បរាជ័យគាត់ស្ដាប់បងប្អូនអ្នកដែលបរាជ័យគាត់ងើបជាមួយបងប្អូនអញ្ចឹងបងប្អូនបង្កើត business មួយដោយចែករំលែកពីការបរាជ័យបាទបាទបាទអញ្ចឹងចំនួនឥឡូវស្រួលបង្កើតគ្រាន់តែថាយើងមានជំនាញនៅក្នុងការធ្វើឲ្យអាចំនួនក្នុងការចែករំលែករបស់យើងណាដល់ប្រសាអត់បើសិនជាល្អបងប្អូនជោគជ័យតែបើសិនមិនទាន់ល្អរៀនបន្ថែមមិនបោះបង់ទេរៀនបន្ថែមធ្វើទៅឯងជោគជ័យបាទបាទអរគុណចាបាទជាថ្មីមកទៀតសូមអរគុណលោកកញ្ញាអ៊ុយសម្បត្តិបាទលោកជាក្រុមម្ចាស់ក្រុមហ៊ុនគ្រូសាកក្ដៅដែលមានចំនួនតាក់ទងទៅនឹងគ្រឿងសម្អាងផ្សេងៗកំពុងចែកចាយនៅក្នុងប្រជាជនជាតិកម្ពុជាហើយផាជានាំទៅក្រៅផងដែរមែនទេខ្ញុំមានផែនការទៅក្រៅប្រទេសបាទឥឡូវនេះគឺខ្ញុំធ្វើយ៉ាងណាឲ្យនៅក្នុងប្រទេសកម្ពុជាគឺទទួលបានជោគជ័យកម្រិតស្តង់ដាសិនបាទបើសិនជាយើងគាត់ថាជោគជ័យរយៈពេលខ្លីដូចខ្ញុំទៅតងើបមកវិញនៅឆ្នាំ2018 19ខ្ញុំមិនទាន់ហៅថាជោគជ័យទោះជាខ្ញុំប្រសើរឡើងបានច្រើនតែខ្ញុំមិនទាន់ចាត់ទុកថាអ្វីជាជោគជ័យព្រោះផែនការរបស់ខ្ញុំមានផែនការវែងឆ្ងាយរហូតដល់ឆ្នាំ2030ហ៎បាទអញ្ចឹងឆ្នាំ2022ខ្ញុំត្រូវទៅក្រៅប្រទេសបានបាទហើយនៅក្នុងរយៈពេល2018 2019 2020 2021គឺខ្ញុំត្រូវគ្របដណ្ដប់ទីផ្សារនៅកម្ពុជាហើយត្រូវថាឲ្យបណ្ដាប្រទេសផ្សេងៗទទួលស្គាល់ថាកម្ពុជាគឺមានក្រុមហ៊ុនមួយដែលខ្លាំងក្លាបាទហើយខ្ញុំនឹងចេញទៅហើយខ្ញុំនឹងពំនាំតង់ជាតិខ្មែរតង់គ្រួសារកក់ក្ដៅរបស់ខ្ញុំទៅបង្ហាញឆាកអន្តរជាតិថាខ្មែរអាចធ្វើបានបាទគឺផែនការខ្ញុំវែងឆ្ងាយហើយខ្ញុំតែងតែចែករំលែកអ្វីខ្ញុំចែករំលែកមិនមែនខ្ញុំចង់ថាអូបងប្អូនបើចែករំលែកអញ្ចឹងគេលួចកំណត់មិនមែនទេគឺខ្ញុំចង់ឲ្យបងប្អូនធ្វើអញ្ចឹងមែនបាទធ្វើដើម្បីបងប្អូនអាចពំនាំអ្វីដែរចំណេះដឹងហ្នឹងពំនាំទៅធ្វើហើយបើសិនជាបងប្អូនអាចធ្វើបាននាំទៅក្រៅគឺដូចខ្ញុំដឹកដៃគ្នាទៅក្រៅប្រទេសចឹងបាទបាទគឺខ្ញុំមានទស្សនៈផ្សាយវែងឆ្ងាយគឺខ្ញុំចង់ឲ្យខ្មែរយើងចេញទៅក្រៅប្រទេសដើម្បីបង្ហាញគេរាល់ថ្ងៃមានតែគេមកខ្មែរយើងបាទខ្មែរយើងចង់ចេញទៅក្រៅប្រទេសដោយសារថាអត់មានទស្សនៈផ្សាយវែងឆ្ងាយអត់មានផែនការច្បាស់លាស់ទៀតយើងចេញឲ្យរួចបាទតែបើស្អីយើងមានភាពច្បាស់លាស់ហើយយើងចេញទៅហើយចែកមនុស្សកាន់តែច្រើនឲ្យដឹងថាវិធីដែលយើងកំពុងធ្វើអីគេខ្លះដោយតែមានម្នាក់ធ្វើតាមយើងមានន័យថាអ្វីដែលយើងគិតនឹងត្រូវ